នេះគឺជា QR code សម្រាប់ធ្វើការ scan វត្តមានបុគ្គលិក។ HR មួយចំនួនតែងតែជួបផលលំបាកនៅក្នុងការគ្រប់គ្រងបុគ្គលិកពិបាកនៅក្នុងការទាញយករបាយការណ៍ពិបាកនៅក្នុងការរៀបចំឯកសារពិបាកនៅក្នុងការកំណត់ម៉ោងមកយឺតមកលឿនរបស់បុគ្គលិកហើយកាន់តែពិបាកនោះនៅពេលដែលចុងឆ្នាំណាត្រូវធ្វើការគ្រប់គ្រងច្បាប់របស់បុគ្គលិកថែមទៀតឥឡូវនេះលែងជាបញ្ហាទៀតហើយគ្រាន់តែ HR ប្រើប្រាស់ពេទ្យជាង BMS នោះអាចធ្វើការដោះស្រាយបញ្ហានេះបានយ៉ាងងាយស្រួលងាយស្រួលបែបម៉េចតោះទៅទស្សនាទាំងអស់គ្នា។ពេទ្យយើង BMS គឺជាប្រព័ន្ធ system បែប digital ដែលធ្វើការគ្រប់គ្រងទៅលើបុគ្គលិក scan ទម្រង់មុខឬក៏ scan QR code ហើយកាន់តែពិសេសនោះ HR អាចដឹងភ្លាមភ្លាមរាល់បុគ្គលិកធ្វើការ scan ចេញឬក៏ scan ចូលបុគ្គលិកអាចធ្វើការស្នើសុំច្បាប់នៅក្នុង app តែមួយដូចគ្នាគឺធ្វើការស្នើសុំច្បាប់មិនថា sick leave ឬក៏ annual leave ទេអាចធ្វើការស្នើសុំបានហើយមួយទៀតនោះ HR អាចធ្វើការទាញរបាយការណ៍ជាប្រចាំខែឬក៏ប្រចាំឆ្នាំនៅក្នុងពេលយើង BMS បានចង់ដឹងព័ត៌មានកាន់តែច្បាស់នោះកុំភ្លេចធ្វើការទំនាក់ទំនងមកលេខទូរស័ព្ទខាងក្រោមនេះឬក៏ page ពេទ្យយើងឬក៏ពេទ្យយើង e-Holiday បាន។